គេមកមុខទឹកសមុទ្រតំបានម្ដងតំណងផងអគេប្រាប់មិនឲ្យមុខទៀតទេគេឲ្យយើងត្រឡប់ទៅផ្ទះវិញព្រោះអីមានព្រេងលិចនៅខាងណាយបន្តែចតមកមកពីខ្លាច់ដាច់ម្ដងទីនេះគេឲ្យយើងមុខទៀតផ្ទះដល់សុខភាពរបស់យើងហើយនេះឲ្យយើងមុខទៅផ្ទះវិញបន្តែចៅខ្ញុំក៏អត់ចង់ទៅទេគាត់យំអត់ចង់ទៅលើនឹងតាននាំចៅដើរតាមមកសមុទ្រទៅដល់ណាថ្ងៃនេះតែមានទីមកអត់ពីលំលំពីប៉ុណ្ណឹងហ្នឹងពីលំលំទៀតដល់ត្រឡប់មកវិញហើយដល់ទីតាំងប្រឡប់កុំឲ្យគាត់យំគាត់ចង់ទៅផ្ទះគាត់ចង់មានទឹកទៀតក៏បន្តែគេឲ្យយំនោះទេព្រោះអីមានព្រេងទៀតណាស់ខ្ញុំណាស់ថាតែបណ្ដាមកមុខទៀងកាយយឹតទៀតផងមុខទៀងកាយយឹតនេះងាយអីខោអរិទៅអលោកមកបច្ចាក់មិនតាន Oh, hi. Yeah,
Thank you.